ចាប់ព័ត៌មានដំបូងរបស់តំណាងអ្នកស្រុកនៅក្នុងថ្ងៃនេះសូមនាំអារម្មណ៍អស់លោកស្រីទូទាំងសិកជនទៅកាន់ខេត្តស្វាយរៀងចាប្របាទចាការដោះគ្រាប់មីនគីមីក្នុងខេត្តស្វាយរៀងត្រូវចំណាយពេលវេលាច្រើនថ្ងៃទៀតចាក្នុងប្រតិបត្តិការដោះគ្រាប់គីមីចាដោះគ្រាប់បែកគីមីរបស់សហរដ្ឋអាមេរិកនៅឃុំគិរីស្រុករមៀហែកខេត្តស្វាយរៀងលោកឧត្តមសេនីយ៍ឯកកេដាអគ្គលេខាធិការរងអាជ្ញាធរគីមីនិងជាអ្នកនាំពាក្យបានបញ្ជាក់ឲ្យដឹងថាប្រតិបត្តិការដោះគ្រាប់គីមីនៅទីនោះមន្ត្រីជំនាញស៊ីម៉ាក់និងអាជ្ញាធរគីមីនឹងត្រូវចំណាយពេលយូរថ្ងៃទៀតក៏ព្រោះតែមានប្រជាជនជាច្រើនបានរាយការណ៍អំពីវត្តមានគ្រាប់បែកគីមីជាច្រើនកន្លែងថែបទៀតនៅក្នុងភូមិឋានរបស់ពួកគាត់ក្នុងប្រតិបត្តិការដោះគ្រាប់បែកស្ថិតនៅវត្តគិរីនិងសាលាបឋមសិក្សាកុកគីទីដែលបង្កការភ័យខ្លាចដល់ប្រជាជនពីគ្រាប់បែកគីមីរបស់សហរដ្ឋអាមេរិកលោកឧត្តមសេនីយ៍ឯកកេដាមិនបានបញ្ជាក់ពីចំនួនថ្ងៃដែលប្រតិបត្តិការដោះគ្រាប់បែកត្រូវបញ្ចប់នោះឡើយក៏ព្រោះតែមានករណីគ្រាប់បែកគីមីជាច្រើនទីតាំងទៀតត្រូវបានប្រជាពលរដ្ឋរាយការណ៍ដែលតម្រូវឲ្យមន្ត្រីជំនាញចាំបាច់ត្រូវតែបំពេញការងារឲ្យខាងតេបានដើម្បីសេចក្តីសុខនិងសុវត្ថិភាពរបស់ប្រជាពលរដ្ឋជាក់ស្ដែងបន្ទាប់ពីការធ្វើប្រតិបត្តិការដោះគ្រាប់គីមីចំនួន2គ្រាប់ក្នុងបរិវេណវត្តកគីនិងសាលាបឋមសិក្សាកគីដែលមួយគ្រាប់បានរកឃើញនិងមួយគ្រាប់ទៀតកំពុងតែរុះរើចាស់កំពុងតែរុះរកនៅឡើយព្រោះស្រាប់តែមានករណីថ្មី2ទៀតបានកើតឡើងដែលមួយទីតាំងគ្រាប់បែកគីមីនេះបេសកកម្មដែលបានទទួលជោគជ័យទៅថ្ងៃនេះលោកមួយកន្លែងគឺបានធ្វើឲ្យប្រជាពលរដ្ឋ8នាក់កំពុងរងគ្រោះថ្នាក់ដេកនៅមន្ទីរពេទ្យនៅឡើយខណៈមួយទីតាំងផ្សេងទៀតត្រូវបានប្រជាពលរដ្ឋរាយការណ៍ថាស្ថិតនៅក្នុងភូមិតាវែងឃុំកុកគីផងដែរលោកឧត្តមសេនីយ៍ឯកកេដាដែលបាននឹងកំពុងឈរជើងប្រតិបត្តិការដោះគ្រាប់បែកចាប់តាំងពីការប្រតិបត្តិការដំបូងរហូតមកដល់ថ្ងៃនេះបានអះអាងទៀតថាមន្ត្រីជំនាញដែលរួមមានមន្ត្រីស៊ីម៉ាក់និងមន្ត្រីអញ្ញាធិគីមីបានបង្កើតក្រុមការងារមួយដើម្បីចុះស្រង់ព័ត៌មានពីប្រជាពលរដ្ឋតាមភូមិនានានៅក្នុងឃុំកុកគីស្រុករមៃហែកខេត្តស្វាយរៀងដើម្បីឲ្យដឹងច្បាស់ថាតើនៅក្នុងភូមិឋានរបស់ពួកគាត់កន្លែងណាខ្លះដែលមានឬសង្ស័យថាមានគ្រាប់បែកគីមីការកំណត់ព័ត៌មាននេះគឺជួយឲ្យមន្ត្រីជំនាញរបស់យើងងាយស្រួលក្នុងការបើកប្រតិបត្តិការដោះគ្រាប់ទាំងនោះដើម្បីសុវត្ថិភាពរបស់ប្រជាពលរដ្ឋគ្រប់មន្ត្រីជាន់ថ្នាក់ដែលឈរជើងនៅទីតាំងប្រតិបត្តិការបានធ្វើការយ៉ាងមានទំនួលខុសត្រូវបំផុតបាទទោះបីជាពួកគាត់ត្រូវបោជាសេចក្តីសុខរបស់ខ្លួនត្រូវដេកហាខ្យល់ហើយភ្លៀងនិងដឹងខ្លួនថាប្រឈមនឹងគ្រោះថ្នាក់ដល់ជីវិតយ៉ាងណាក្តីក៏ពួកគាត់មិនរុញរាឡើយចំណែកឯការចំណាយវិញក្នុងមួយថ្ងៃមួយថ្ងៃប្រតិបត្តិការដោះគ្រាប់បែកនេះក៏ត្រូវចំណាយច្រើនដែរព្រោះត្រូវធានារ៉ាប់រងការជំលៀសប្រជាជនមួយចំនួនប្រមាណ 1,000 នាក់ចេញពីលំនៅឋានដែលមានផ្ដាល់អាហារថ្ងៃត្រង់ទីផងសូមបញ្ជាក់ថាស្រុករមៀហែកក្នុងខេត្តស្វាយរៀងជាស្រុកមួយដែលទទួលរងនឹងការទម្លាក់គ្រាប់បែកយ៉ាងធ្ងន់ធ្ងរពីយន្តហោះរបស់សហរដ្ឋអាមេរិកដែលគាំទ្រវៀតណាមខាងត្បូងនៅក្នុងសង្គ្រាមវៀតណាមខាងជើងនិងវៀតណាមខាងត្បូងហើយគ្រាប់បែកទាំងនោះនៅតែបន្តគំរាមកំហែងសក្ដិទុករបស់ប្រជាពលរដ្ឋកម្ពុជាសពថ្ងៃចាឃើញថាបាទប្រជាជន8អ្នកដែលកំពុងតែរងរបួសហើយសម្រាប់នៅមន្ទីរពេទ្យដោយសារតែគ្រាប់បែកគីមីនេះចា៎បាទនេះគឺថាករណីគ្រោះថ្នាក់ដោយសារបងប្អូនគាត់បានជួបផ្ទះឬក៏មានគេហៅថានៅពេលគាត់ធ្វើស្រែចម្ការបាទគាត់ធ្វើដំណើរចឹងទៅគឺគាត់ប៉ះពាល់បាទប៉ះពាល់ទៅលើគ្រាប់នេះហើយអ្វីដែលគួរឲ្យកត់សម្គាល់នោះគឺថាគ្រាប់ចំនួន2គ្រាប់ដែលកញ្ញាធ្លាប់បានលើកឡើងមិញហ្នឹងគឺមួយនៅសាលាបឋមសិក្សាកគីនិងមួយទៀតនៅវត្តកគីបាទហើយបើតាមការដឹងគេថាគ្រាប់គីមីនេះគឺគ្រោះថ្នាក់ណាស់គ្រាន់តែចំលៀបជាប្រវត្តនៅក្បែរនោះគឺរាប់ពាន់អ្នកឯណោះព្រោះអីដោយសារនៅពេលបើសិនជាវាទុះវានឹងប៉ះពាល់ផលប៉ះពាល់វិជាអត្តពលរាប់គីឡូផងណាកញ្ញារចនាបន្តក៏សូមអរគុណដល់ថាស្មារតីរបស់បងស៊ីម៉ាក់ទៅខាង
គាត់ថាថូគីមីតាគាត់ខិតខំយកចិត្តទុកដាក់និងមានស្មារតីខ្ពស់ក្នុងការដោះគ្រាប់នេះដើម្បីសុវត្ថិភាពបងប្អូនជីវរដ្ឋដល់គាត់មិនគិតថាទោះជានៅពេលដែលគាត់ដោះបើសិនជាធ្វើប្រហែលបន្តិចបាទបើធ្វើប្រហែលតិចអញ្ចឹងនឹងអាចព្រោះថាដល់ជីវិតគាត់ដឹងថាអាចប្រឈមយ៉ាងណាក៏ដោយប៉ុន្តែធ្វើម៉េចជាភារកិច្ចរបស់គាត់ដើម្បីជាតិបាទអរគុណរឿងត្រឡប់ទៅរឿងមួយបាទ